rụng nhớ khi ông vẫn chơi đi chân trâm mất để ớt khi ông về là có bằng mất mà nẹ ni ba rong nẹ bê thả khi nẹ đi kê đi khi ông có sẵn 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 nhớ nhớ nẹ khi ông tay trong bàn tu bây khi bên ớ ca chìm nụ sống khăn sống tốt nhóm ở rộng khác trong cảnh thế thế chư ta dùng phép mơ phép luôn ăn chia nếm nở yes có khi dù mệt tại dân trâm mất thua mất thua mà đá mất mẹ sông xa đắng ngó to trô chi cho bằng nâng này nè rãi khlang khlang nâng để khơn cho bằng trô chi lưu chân vì đành ôi khiếm tử tư chẳng ai ôi bận thôi phong phân nên khiếm chuộc nhẹ thay mà đau mà đau khiếm trong chất nhung trong các ba hai bé nhẹ ca tùng và ba bốn đây sốc nhung sân tùng hồ nhung ngày nơi tiêu mộng ngày nơi trả trò thay khuôn phong về môi đà nhẹ khiến khiếm vì mà nụ rung จับบอลจัง
អរគុណចាអរគុណអរគុណស្នូត្រៃផងដែរអរគុណពេលនេះសូមរីករាយស្នាប់ជាមួយនឹងខ្ញុំនៅបទជីវន្តផងដែរអរគុណ
ចាអរគុណដល់ស្នូត្រៃផងដែរបាទអរគុណអរគុណដល់បងស្រីសុបញ្ញាបាទជួយសួរបងជួយសួរជួយសួរសុខសប្បាយណាចាសុខសប្បាយបងបាទអរគុណសម្រាប់វត្តមានពុកម៉ែបងប្អូនចូលរួមគាំទ្រថ្ងៃនេះបាទសូមសំលេងឲ្យបានខ្លាំងបងប្អូនគ្នាមួយទៀតបងប្អូនបាទចាអរគុណបាទអូចាបងប្អូនឲ្យជាកម្រងផ្កាអ្នកស្រឡាញ់គាំទ្រចាអរគុណដល់ family បញ្ញាផងដែរអរគុណថ្ងៃនេះឡើង surprise ហ្មងណាចាក៏ឲ្យពួកគាត់គឺមានឈ្មោះនាងខ្ញុំតាំងពីចាឥឡូវសូមសំលេងមួយទៀតឲ្យបានខ្លាំងបងប្អូនគ្នាចាំមកអត់អស់ទេមកតែមកអ្នកចាចាអរគុណណាស់ថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរបញ្ញាចាំមានអារម្មណ៍ថារំភើបហើយនឹងសប្បាយចិត្តខ្លាំងមែនតើចាដែលមានវត្តមានពុកម៉ែបងប្អូននៅទីនេះយ៉ាងច្រើនក៏ចាក៏ដូចជាផ្ដល់កម្លាំងចិត្តដល់រូបនាងខ្ញុំក៏ដូចជាសិល្បករដតីទៀតផងដែរបាទអរគុណសម្រាប់ការចូលរួមថ្ងៃនេះដែរហើយមិនដែរបងប្អូនមានមានញឹកការងារច្រើនទេបាទចាំមានមានញឹកច្រើនតែម្ដងបងបាទចាច្រើនលុយក៏ច្រើនដែរបាទចានិយាយទៅគឺរវល់រាល់ថ្ងៃតែម្ដងចាជួបអាហ្វែបាទអរគុណអរគុណដែលសារដែរបទចម្រៀង3បទក៏បានបង្ហាញជូនដល់បងប្អូនហើយហើយក៏ជាបទចម្រៀងចុងក្រោយនៅពេលនេះដែលមានអីជូនពរបងប្អូនដែលតែងតែស្រឡាញ់និងគាំទ្រដល់បងស្រីបាទចានឹងខ្ញុំចាក៏សូមចាជូនពរពួកគាត់ពេលដែលចប់កម្មវិធីត្រឡប់ទៅផ្ទះវិញចាសូមធ្វើដំណើរសុខសុវត្ថិភាពតាមផ្លូវទាំងអស់គ្នាផងដែរជាពិសេសអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នចាដែលបានផ្ដល់វត្តមាននឹងខ្ញុំរៀងរាល់កម្មវិធីតែម្ដងចាមិនថាកម្មវិធីអ៊ីជីតាននិងកម្មវិធីអេផ្សេងទៀតចាអរគុណខ្លាំងមែនទែនជាពិសេសផ្ញើបទចម្រៀង3បទនេះគឺជា original song របស់នាងខ្ញុំផងដែរផ្ញើទុកនៅក្នុងបេះដូងប្រិយមិត្តនិងទស្សនិកជនទាំងអស់គ្នាផងដែរអរគុណអរគុណតាមរយៈកម្មវិធីក៏ជូនពរឲ្យបងស្រីសុខភាពល្អជោគជ័យគ្រប់ការងារហើយជាប្រិយភាពគឺនៅតែមានបងប្អូនគាំទ្រច្រើនទូទាំងប្រទេសបាទចា៎សូមអរគុណដល់បងបងភ្លេងផងដែរចា៎ចា៎អរគុណចា៎អរគុណបាទបាទសូមសំឡេងម្ដងទៀតជូនដល់បងស្រីទាំងអស់គ្នាបងប្អូនបាទអរគុណយើងនឹងជួបគ្នានៅវគ្គក្រោយជាបន្តទៀតកម្មវិធីនៅពេលនេះក៏សូមអញ្ញាតសម្រាប់បន្តិចសិនបាទ